안녕하세요, 여러분. 다음 글에 내용과 같은 것을 고르십시오.សូមជ្រើសរើសអ្វីដែលដូចនឹងការបញ្យល់របស់អត្ថបទខាងក្រោមជាមួយ 1번 김 씨는 개를 근처 마을로 보냈다. លោកគឹមបានបញ្ជូនណាបាទ 보냈다 ឬក៏ផ្ញើណាអញ្ចឹងបានបញ្ជូនឆ្កែណាបាទកែបានបញ្ជូនឆ្កែទៅកាន់ភូមិក្បែរហ្នឹងណាបាទ 2번 김 씨는 등산을 하다가 사고를 당했다. 당하다 ទទួលរងណាបាទអញ្ចឹងលោកគឹមហ្នឹងគឺបាទនៅពេលដែលគាត់ឡើងភ្នំហ្នឹងក៏មានគ្រោះថ្នាក់កើតឡើងណា 3번 마을 사람들이 키우던 개가 김 씨를 발견했다. 발견하다 បាទរកឬក៏រកឃើញណាអញ្ចឹងបាទតន់កន្លែងនេះធ្លាប់ណាបាទអញ្ចឹងឆ្កែបាទឆ្កែដែលអ្នកភូមិធ្លាប់ចិញ្ចឹមហ្នឹងបាទគឺបានរកឃើញលោកគឹម 4번 사람들은 개를 따라가 사고가 난 것을 알게 되었다. បាទមនុស្សម្នាហ្នឹងបានឃើញណាបាទអាល់តាកន្លែងនេះយើងថាឃើញឬក៏យល់ណាបាទអញ្ចឹងបានឃើញគ្រោះថ្នាក់កើតឡើងដោយសារដើរតាមឆ្កែណាបាទដើរតាមឆ្កែអញ្ចឹងយើងមើលអត្ថបទទាំងអស់គ្នា 지난 23일 한 차량이 산길에서 미끄러지는 사고가 발생했다. កាលពីថ្ងៃទី23កន្លងផុតទៅហ្នឹងបាទមានរថយន្តមួយគ្រឿងបានគ្រោះថ្នាក់ដោយសាររអិលនៅតាមផ្លូវភ្នំណា 이 사고로 차를 운전하던 김 씨가 의식을 잃지 않게 있던 김 씨의 개가 차에서 빠져나와 근처 마을로 달려갔다. បាទអញ្ចឹងនៅក្នុងគ្រោះថ្នាក់ហ្នឹងបាទឆាអ៊ុនឆនហាតនបាទអ្នកដែលធ្លាប់ណាបាទអ្នកដែលធ្លាប់បើករថយន្តអញ្ចឹងគឺម្ចាស់រថយន្តអញ្ចឹងអ្នកបើករថយន្តហ្នឹងឬក៏ម្ចាស់រថយន្តហ្នឹងគឺលោកគឹមអញ្ចឹងលោកគឹមដែលជាម្ចាស់បើករថយន្តហ្នឹងបាទអឺយស៊ីកណាបាទស្មារតីអ៊ីលតាបាត់បង់អញ្ចឹងបាត់បង់ស្មារតីគឺសន្លប់ណាបាទអញ្ចឹងលោកគឹមដែលជាអ្នកបើករថយន្តហ្នឹងគឺបានបាត់បង់ស្មារតីឬក៏បានសន្លប់ហើយបាទឆ្កែរបស់លោកគឹមដែលនៅជាមួយគាត់ហ្នឹងចាកចេញណាបាទចាកចេញឬក៏ចេញពីរថយន្តហើយរត់បាទហើយបានរត់ទៅកាន់ភូមិក្បែរនោះណាបាទ 주인 없는 개가 계속 짖는 것을 이상하게 여긴 마을 사람들이 개를 따라가 김 씨를 발견했다. បាទ 주인 ម្ចាស់ 주인 없는 អត់មានម្ចាស់អញ្ចឹងឆ្កែដែលអត់មានម្ចាស់ហ្នឹងគេសុកបាទរហូតអញ្ចឹងជីតាបាទកែកាជីតាបាទជីតាកន្លែងនេះគឺព្រុសឬក៏ស្រែកណាបាទមើលឆ្កែយើងថាស្រែកទៅព្រុសទៅអញ្ចឹងឆ្កែដែលអត់មានម្ចាស់ហ្នឹងគឺព្រុសរហូតធ្វើអីគេអ្នកភូមិបាទអ្នកភូមិនៅទីនោះបាទអ៊ីសាំងហាដាប្លែកឬក៏ចម្លែកអញ្ចឹងអ្នកភូមិនៅទីនោះមានការងឿងឆ្ងល់ហេតុអីបានឆ្កែជាព្រុសបាទអញ្ចឹងគឺគាត់ក៏បានដើរតាមឆ្កែណាបាទគាត់ក៏បានដើរតាមឆ្កែហើយប្រទះឃើញលោកគឹមណា사람들의 신고로 김 씨는 병원으로 옮겨져 치료 중이다. បាទមនុស្សម្នាទាំងអស់ហ្នឹងរាយការណ៍ហើយបញ្ជូនបាទបញ្ជូនលោកគឹមទៅមន្ទីរពេទ្យហើយកំពុងសម្រាកព្យាបាលណាបាទអញ្ចឹងយើងមើលចម្លើយមួយណាដែលត្រឹមត្រូវបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺសាបនណាបាទមនុស្សម្នាទាំងអស់ហ្នឹងគឺគាត់បានដើរតាមសត្វឆ្កែហើយបានឃើញគ្រោះថ្នាក់កើតឡើងណាបាទ